វិតអើយជីវិតពេលមានលុយដើរចាយសប្បាយហ៊ឺហាដល់ឥឡូវរកតែលុយមកកាក់មកសេននៅខ្លួនគ្មានទេលោកអើយហ៎ទីបំផុតអ្នកមានគុណបានបង្ហាញខ្លួនហើយជឿនឹងរួចខ្លួនហើយមែនទេគិតទៅមិនគួរណាអញ្ចឹងសោះកើតមកជាតិគេដែរ ជួយផងជួយផងជួយខ្ញុំផងជួយផង ដូចជាលឺសលេងពីណាគេហៅឲ្យជួយហូចចុះពីណាគេនឹងនៅឯណាសេចហៅខ្ញុំឲ្យជួយនឹង ជួយផងជួយដោះលែងខ្ញុំឲ្យរួចចេញពីក្អមនេះផង អះនៅក្នុងក្អមនេះមែនទេ ខ្ញុំនៅក្នុងក្អមមួយនេះជួយបើកគម្របឲ្យខ្ញុំចេញពីក្អមនេះផង ក្អមប៉ុណ្ណឹងមានអីគេនៅក្នុងនឹងទៀតអីមិនកើតទេប្រហែលជាខ្មោចលោមែនតើហើយក ុំភ័យអីលោកម្ចាស់បើលោកម្ចាស់ជួយខ្ញុំខ្ញុំនឹងសម្រេចបំណងប្រាថ្នាលោកម្ចាស់មួយវិញខ្ញុំមិនកុហកទេជួយខ្ញុំផង បើថយទៅចុះបើវាធ្វើបាបយើងមានតែរត់នឹងហើយ លោកម្ចាស់នៅចាំកាលទៀតជួយបើកគម្របឲ្យខ្ញុំចេញផង ដូចមិនកើតទេអូចុះផ្សាយអីគេនឹង លោកម្ចាស់លោកម្ចាស់ជាអ្នកមានគុណបានដោះលែងខ្ញុំចេញពីក្អមនេះលោកម្ចាស់អាចមានបំណងប្រាថ្នាបានមួយលោកម្ចាស់ចង់បានអ្វីនិយាយមកចុះ អឺខ្ញុំខ្ញុំចង់បានមាស ហឹមធ្វើម៉េចធ្វើម៉េចវិញហឹមធ្វើម៉េចទៅអត់មានផងនេះណែញញួរដៃគូលយកទៅកោះទូឪលោកម្ចាស់ទៅ អះក្រែងថាជួយខ្ញុំសម្រេចបំណងប្រាថ្នាអីឥឡូវមិនចឹងវិញ លោកម្ចាស់ខ្ញុំនៅក្នុងក្អមហ្នឹងចេញមិនរួចជាប់ឃុំទៅរកស៊ីស្អីកើតមិនមើលរៀងទេលោកម្ចាស់មានតែដែកថែបនិងដែកគោនឹងហើយ ហឹអារបស់យោហើយចឹងនឹងជាអំពើខុសច្បាប់ទេអីបលីនឹងចាប់យើងដាក់គុកឯងដឹងអត់ឥឡូវយើងបើកគម្របឯងចេញហើយមិនបាច់មកជួយយើងទេឯងទៅណាក៏ទៅទៅណា អឈប់សិនលោកម្ចាស់ ហឹអូចុះឯងមានការអីទៀតហើយនឹង ឲ្យខ្ញុំសុំ2000រៀលមកទិញបាយស្រូបតាមផ្លូវណាលោកម្ចាស់ អឺចប់មែនតែនហ្មងវៃ